ចាសួស្តីជំរាបសួរបងប្អូនចាមួយមួយណប់ចិត្តហ្នឹងហើយផ្លែលម៉ើពូជកូនណៃស៊ីបងប្អូនចានេះកូនណៃស៊ីចាកូនណៃស៊ីនៅក្នុងចំការខ្ញុំគឺមានច្រើនពូជបងប្អូនចាមានច្រើនពូជគ្រាន់តែកូនណៃស៊ីនេះហ្នឹងហើយយើងចាប់កាត់អឺខែ7បងប្អូនចា7ថ្ងៃទី1ទី2អីចឹងណាបងប្អូនហ្នឹងហើយព្រោះអីពេញចំណាស់ហ្នឹងហើយអញ្ចឹងបងប្អូនត្រូវការញ៉ាំត្រូវការញ៉ាំត្រូវការញ៉ាំបងប្អូនអាចកំងឬក៏មកកន្លែងចាចំការកំសាន្តនឹងឲ្យថតរូបលេងសบายសบายបងប្អូនចាកូនអៃស៊ីផ្អែមឆ្ងាញ់ចាលម៉ើជាលិកាគឺឆ្ងាញ់ណាបងប្អូនចាអត់មានលម៉ើអីប្រៀបនឹងផ្លែអីប្រៀបនឹងលម៉ើជាលិកាទេចាញ៉ាំល្អសុខភាពច្រើនមុខណាបងប្អូនចាអញ្ចឹងពណ៌ក្រហមនេះគឺខ្ញុំកាត់មុនចាព្រោះទុំផ្ដើផ្ដើណាបងប្អូនចាត្រូវកាត់តើផ្ដើអញ្ចឹងបងប្អូនត្រូវការអាចកំងបានចាហ្នឹងហើយហើយខ្ញុំមានប៉ាហ៊ីក្រហមក៏មានប៉ាហ៊ីលឿងក៏មានចាកូនអេស៊ីផ្លែក្រហមគឺទុំបដាបដាហើយបងប្អូនចាបងប្អូនត្រូវការអាចកំងបានចាផ្ញើគ្រប់ខេត្តចាបងប្អូនត្រូវការកំងកំងចាបងប្អូនចាមានតែលម៉ាជីលីកាទេញ៉ាំទៅល្អសុខភាពណាបងប្អូនចាចាគ្មានផ្លែអីលើសពីលម៉ាទេចាគឺញ៉ាំទៅឆ្ងាញ់ញ៉ាំទៅល្អសុខភាពមកចប់បងប្អូនចឹងបងប្អូនត្រូវការបងប្អូនអាចមកលេងឬក៏មកជាវលម៉ាជីលីកាចាលម៉ាជីលីកានៅក្នុងចំការហ្នឹងហើយមានច្រើនពូជចាអរគុណបាយបាយ។